ម្រាបសួរនាងខ្ញុំឈ្មោះចេងយងវៃគឺជានិស្សិតបញ្ចប់ថ្នាក់បរិញ្ញាបត្រនៅសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈផ្នែកគំនូរវិចិត្រកម្មហើយសប្តាហ៍នេះផងដែរនាងខ្ញុំគឺជាវិចិត្រការនីធ្វើការនៅព្រេងច័ន្ទដែលមានទីតាំងស្ថិតនៅទូទំពុំមូលហេតុដែលធ្វើឲ្យនាងខ្ញុំសិក្សាផ្នែកគំនូរវិចិត្រកម្មនេះគឺដោយសារតែការស្រឡាញ់ពេញចិត្តនិងមានទេពកោសល្យតាំងតែពីតូចមកម្លេះយ៉ាងទៀតដោយសារតែមានការជំរុញនិងលើកទឹកចិត្តពីលោកគ្រូអ្នកគ្រូនៅវិទ្យាល័យដោយសារតែពួកគាត់បានឃើញស្នាដៃរបស់នាងខ្ញុំគាត់បានកោតសរសើរព្រមទាំងគាត់បានលើកទឹកចិត្តនិងជំរុញឲ្យនាងខ្ញុំចូលដាក់ពាក្យសិក្សានៅសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈចំពោះការសិក្សានៅសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈដំបូងឡើយគឺមានផលវិបាកច្រើនដោយសារតែទី1អត់ចេះប្រើប្រាស់ខ្មៅដៃនិងទម្រង់ម៉ូដែលអីទេដោយសារតែយើងនៅក្មេងៗនឹងគូសដោយខ្លួនឯងគឺនិយាយទៅសេរីអត់ដែលមានម៉ូដែលអីមើលទេដោយសារតែការសម័យសម័យដោយសារអើយក្រោយមកចូលសិក្សានៅសាកលវិទ្យាល័យភូមិន្ទចិត្តសិល្បៈមានលោកគ្រូអ្នកគ្រូគាត់ជាអ្នកបង្ហាត់បង្ហាញគាត់បង្រៀនទាំងទ្រឹស្ដីនិងការអនុវត្តចំពោះអារម្មណ៍ខ្ញុំបើសិនជាគូគំនូរមួយផ្ទាំងបើសិនជាមានម៉ូដែលគឺយើងមើលទៅលើម៉ូដែលទម្រង់របស់វាពន្លឺស្រមោលពណ៌ប៉ុន្តែករណីមួយទៀតបើសិនជាមានម៉ូដែលដែរប៉ុន្តែពណ៌គឺអត់ប្រកាសថាវិចិត្រករម្នាក់ដាក់ពណ៌ហ្នឹងតាមធម្មជាតិឡើយគឺយើងអាចផ្លាស់ប្ដូរពណ៌ទៅតាមនិយាយទៅវាអាចតាក់ទងនឹងអារម្មណ៍គំនិតរបស់វិចិត្រករចុងក្រោយក្នុងនាមនាងខ្ញុំជាវិចិត្រការនីមនុស្សនាងខ្ញុំសង្ឃឹមថាទាំងខ្ញុំទាំងវិចិត្រករដទៃទៀតនៅតែបន្តធ្វើស្នាដៃរបស់ខ្លួនដើម្បីបង្ហាញទៅឆាកជាតិនិងអន្តរជាតិឲ្យស្គាល់ពីវប្បធម៌ខ្មែរកាន់តែច្បាស់ដោយពាក្យចាស់លោកពលថាវប្បធម៌រលត់ជារលីវប្បធម៌ពលរេរជាតិកានកា